Yo hello សួស្តីអ្នកគ្នាគេថាថ្ងៃហ្នឹងគេថាយើងមកលេង Blox Fruit វិញហ៎បាទគឺថាខានលេងចំមកទសវត្សគឺថាបើកមកធ្វើវីដេអូវិញហើយឥឡូវនេះយើងថាមកធ្វើការចាប់ fruit មួយទៅតែមកតែយើងបានអីគេបាទអូចាប់ផ្ដើមអាយ៉ាគ្នាយើងអើយ T-Rex Oh my God អឺគេថាបើក្បាលវីដេអូមួយគឺបាន mythical fruit មួយបាត់ទៅហើយហ្នឹងនេះ T-Rex ឡើងប៉ុណ្ណាណៃគ្នាយើងអើយអែមបដ ாய் តោះឥឡូវយើងយើងអឺ AK វាចោលដើម្បីរងចាំឲ្យវា spawn fruit តោះឥឡូវនេះគេថាយើងបាន spawn fruit ហើយមិនមែន AK តិចទេបាទឡើង2ម៉ោងគេថាយូរដែរអត់ច្បាស់ថា2ម៉ោងឬក៏លើសអីទេគ្នាយើងយូរដែរប្រៃមកវីដេអូនេះគឺថាគ្នាយើងឃើញខ្លីតែខ្ញុំ AFK ក្នុង server ឡើងកន្លះថ្ងៃឡើង12ម៉ោងមើលបានវីដេអូហ្នឹងថាមិនស្រួលទេបាទគឺថាយើងចង់ធ្វើវីដេអូអញ្ចឹងតើឲ្យលះបង់បន្តិចតើឥឡូវយើងដើរមកដល់កន្លែងរើស fruit នេះថាលើកដើរលេលើលេលើពីហ្នឹងអឺនេះនៅនេះបានអីគេ love fruit OK legendary fruit អត់អីថាຕົកទៅបាទថាយើងខ្វះច្រើនតែឥឡូវមកវាយអានេះគឺអឺវីដេអូថ្ងៃហ្នឹងគឺតាក់តឹង fruit ទាំងអស់គឺថាខ្ញុំចំណាយពេលមករក fruit មករក fruit រហូតដែរតោះចូលភ្លឹបឡើងបដ ாய் ឡើងអង្គុយចាំតែដល់ផ្ទុះដឹងតែយើងឯងហ្នឹងហើយគ្នាយើងមកមើលមកដល់ត្រង់នេះកុំភ្លេចជួយចុច like ហើយ comment ឲ្យខ្ញុំបានម្នាក់មួយហ៎ចង់ឲ្យខ្ញុំធ្វើ content ពី Blox Fruit នឹងធ្វើពីអីក៏បានដែរគ្នាកុំភ្លេចជួយ comment ម្នាក់មួយហ៎គឺថាខ្ញុំមិនដឹងរកជា content អីធ្វើបានទេប្រហែលខ្ញុំវាអត់ដឹងពី Blox Fruit នឹងច្រើនបានទេគាត់ថាខ្ញុំអ្នកលេង Blox Fruit ដែរអញ្ចឹងណាចេះមកគ្នាណាមាន content ណាល្អល្អខ្ញុំធ្វើអីអាច comment នៅក្រោមវីដេអូនឹងបាន OK តាបឹមតាអត់ fruit មើលទាំងអស់គ្នាតើបានអីគេអឺ bro ghost អឺដល់កអត់អីគ្នាវាតែងតលាក់គីចឹងហើយមានសយមានមានមានសយមានសំណាងចឹងតែឥឡូវយើងតោះទៅរក fruit ទៀតនេះថា AK មិនតិចទេគ្នា AK 2ម៉ោងប្រហែលរក fruit បានមួយហើយចាំពវល់ fruit ចាំអីទៀតអើយូរខ្លាំងតើឥឡូវយើងទៅរើស fruit ទាំងអស់គ្នាបាទហោះឡើងរត់ផ្កាច់ផ្កិនវិញនឹងនឹងឯងព្រៃអត់សូវកន្លែងស្គាល់កន្លែងនៅសមុទ្រទី2នឹងច្បាស់ហ្មងទេដោយសារតែខ្ញុំគឺគឺភ្លេចអស់ហើយបាទតែអញ្ចឹងអាកន្លែងរើស fruit ហ្នឹងវែងវិញហើយតែឥឡូវខ្ញុំខ្វល់ពីសម្ដីខ្ញុំច្រើនពេកយើងមើលទៅថារត់ផ្កាច់ផ្កិនពេញនឹងឯងបាទនេះបានមកដល់កន្លែងរើសហើយចេះអីគេហ្នឹងងាប់អញអើយ flame fruit ហ្នឹង flame ហី flame flame fruit នេះដោះកដូចអាចបានពេលជួយតោះយើងមកចាប់ fruit ម្ដងទៀតអើយសុំ fruit ល្អតិចមកលោកអើយបឹមប្រែកាយបាញ់អានឹងមួយសុំ fruit ល្អតិចមកអ៊ីនត្រាអើយសុំ fruit ល្អតិចមកប្រែវិញតោះយើងចុះចាប់ bro 1 2 3តតតតអូ bro អូវ៉ាវគឺថាចង្រៃគុណចង្រៃតែម្ដងមកអឺអញអញនិយាយអញមែនណាអើយតើឥឡូវយើងមកវាយអា factory នេះយក fruit ទៀតក្តិចក្រហាយខ្លាំងមែនតើអត់បាន fruit ទេមកចុច click 1 2 3អាអំបិលបាត់មានអាចារ្យ ចេះមកទឹកដៃចឹងមែនតោះឡើងមកវាយយក fruit ផាច់បំចុយបាញ់ឡើងលើចឹងអូលើសបាត់តាបំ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 បានយើងហើយមិនខ្វល់ព្រោះយើងលេង private server ឃើញណាមកតាមយើងបឹមបានអីគេបានអីគេមើលសមើលទីមើលអេអត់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 ផ្លឹបអា bro បំទៀតហ៎អង្កាកតែម្ដងសើខ្លាំងអាខោហ្នឹងកាកដល់ក៏តែមកអត់ fruit នេះណាអូអូ23ស្មោកមាន22ដាក់ full បោះមាន full ដូចជាធ្វើ25 26ទេតោះយើងមកស្ទួយត្រីលេងបើតែយើងចាំយូរពេកឡើងមកស្ទួយត្រីលេងមកទាញបានពឹបណែទឹកដៃមើលត្រី7គីឡូជាងនេះទេលេងសើចមិនបាន តើឥឡូវថាយើងឈប់ស្ទូចទៅថាអត់យ៉ាងណាតាមចាប់ fruit វិញតោះបំត្រតតតបឹមតើយើងមកចាប់ fruit ទាំងអស់គ្នា1 2 3 let's go bro ចាប់ចាប់ដល់កអឺហើយវីដេអូយើងហ្នឹងក៏ចិត្តមកដល់ទីបញ្ចប់ដែរគ្នាមុននឹងដល់ទីបញ្ចប់ខ្ញុំសូមណែនាំទៅកាន់អឺ channel មួយដែលមានឈ្មោះថា Spider Killer គ្នាយើងហើយបើគ្នាយើងត្រូវការអឺអីវ៉ាន់របស់របរក្នុង Blox Fruit ជា account ដូចជា game pass ក្នុង Blox Fruit ក៏ដូចជារបស់របរផ្សេងផ្សេងឲ្យទាក់ទងនឹង game Blox Fruit ដូចជាការដាក់ Robux អីហ្នឹងគឺគាត់មានទទួលដាក់អីទាំងអស់គ្នាយើងហើយតម្លៃក៏ពិតជាសមរម្យខ្លាំងមែនតើបាទបើគ្នាត្រូវការអាចទាក់ទងទៅកាន់ Brother Spider Killer បានបាទ link របស់គាត់ខ្ញុំដាក់នៅក្រោមវីដេអូ។